ខ្ញុំចង់ឲ្យ Donald Trump ឈ្នះមូលហេតុវានៅតែណែបើប្រជាធិបតេយ្យឈ្នះគឺលោកជំទាវ Hillary Clinton ខ្ញុំក៏ធ្លាប់ស្គាល់គាត់ខ្ញុំមិនដែលស្គាល់លោក Trump ទេឈ្នះទំនាក់ទំនងរវាងចិននិងអាមេរិកអាចគ្រប់គ្រងបានដោយសារតែគូភាគីទាំងអាមេរិកនិងចិនគឺមានការសម្របសម្រួលមួយក្នុងការគ្រប់គ្រងទំនាស់និងជំរុញសហប្រតិបត្តិការភាគីទាំងពីរត្រូវគ្នាជាដៃគូពាណិជ្ជកម្មប៉ុន្តែភាគបន្តរវាងអាមេរិកនិងរុស្ស៊ីមិនល្អទេព្រោះដោយសារតែតនកម្មរបស់អាមេរិកទៅលើរុស្ស៊ីមិនតាន់បានត្រូវបញ្ចប់ទេបើប្រជាធិបតេយ្យបន្តមានន័យថាតនកម្មចំពោះរុស្ស៊ីគឺមុខទេបន្តទៀតហើយអានឹងជាសិទ្ធិវិភាគរបស់ខ្ញុំតាហេតុអីបានជាថា Donald Trump គឺជាជនផ្ដាច់ការហើយត្រូវបានជនផ្ដាច់ការជាច្រើនចេញទៅគ្រប់គ្រងរាប់ទាំងហ៊ុនសែនដែរមានទាំងពូទីនមានទាំងមូកាបេមានទាំងហ៊ុនសែនអញ្ចឹងឥឡូវនេះខ្ញុំថាត្រូវតែបញ្ជូនឲ្យដល់ Donald Trump នៅអ្វីដែលគេនិយាយតាំងបានទោះបីគាត់ឈ្នះឬគាត់ចាញ់សិទ្ធិវិភាគចុះជាមួយថ្នាក់អនុសេនីយ៍វរៈសេនីយ៍ឧត្តមសេនីយ៍យើងទៅធ្វើបឋកថាតាក់ទងជាមួយនឹងនយោបាយអន្តរជាតិក្នុងស្ថានភាពពហុពលដែលមានពលអាមេរិកមានពលចិនមានពលរុស្ស៊ីណាខ្ញុំលើកអំពីបញ្ហាហ្នឹងណាហើយបើសិនជា Trump គាត់ឈ្នះស្ថានភាពទំនាក់ទំនងរវាងរុស្ស៊ីចិនរុស្ស៊ីអាមេរិកវានឹងអត់ល្អប្រសើរដើរទន្ទឹមជាមួយនឹងល្អភាពបន្តរវាងចិននិងអាមេរិកអានឹងវាធ្វើឲ្យពិភពលោកវាល្អសេដ្ឋកិច្ចវាលូតលាស់